វីដេអូនេះហើយ mention គ្នាណោះណាគេខ្លះមកថតរូបហើយក៏បងផតអត់ដង្ហើមទៅថតរូបម្ដងម្ដងមើលពូស៊ីខំប្រឹងផតពុះហក់ ថតឲ្យគេខ្លួនឯងដែរសោះហ្នឹង ខ្ញុំពងអត់យល់ថាថតខ្លួនឯងឲ្យថតខ្ញុំឥឡូវហ្នឹងអ្នកណាខ្លះដូចខ្ញុំពេលហាត់ប្រាណម្ដងម្ដងអូយបិទភ្នែកផងចំហមាត់ផងសមាធិផងទាំងអស់គ្នាតែគិតថាខ្ញុំរៀងស្អាតដោយសារហាត់ប្រាណត្រូវហើយ តែក៏ពិតទៅមិនហាត់ប្រាណតែមួយមុខទេកុំជឿខ្ញុំអ្នកឆុងកាហ្វេឲ្យរាល់យប់ហ្មងយល់មែនណា អីគេអីគេអីគេឆុងកាហ្វេអីគេយកមកហ្នឹងណោះនេះឆុងរៀងខ្លួនសោះណាសិតតែឆុងឲ្យរាល់យប់ហើយចឹងមិនថាពឹងគេយូរយូរម្ដង ហើយគេយកមកលើកៃ លើកមិនបើមែនអានេះក្នុងវីដេអូហ្នឹងមិនឆឆុងរៀងខ្លួនបើនៅក្រៅឆុងឲ្យមែនរាល់យប់ហ្នឹង ខាងម៉េចនិយាយយកច្បាស់ស្ដាប់អត់សូវបានទេនេះពូស៊ីនិយាយអីគេកូនឆ្មេងម៉ែមកឥឡូវសាច់កាប់ច្រើនហើយចូលសាច់ការម្ដងសាច់ការហ្នឹងចង់និយាយថាកាហ្វេ Collagen AK7 គឺញ៉ាំជួយឲ្យរាងស្អាតហងស្បែកស្អាតហងអញ្ចឹងបើតាមខ្ញុំចែកម្លែកណាគឺយើង gym ហងយើងញ៉ាំផលិតផលល្អផងស្តង់ដាហើយញ៉ាំត្រូវជាមួយនឹងរូបរាងកាយរបស់យើងទៅគឺនឹងទទួលបានលទ្ធផលប្រសិទ្ធភាពលឿនខ្លាំងហើយចង់បញ្ជាក់មួយទៀតថាផលិតផល AK7 នេះគឺញ៉ាំអត់រើសភេទទេភេទប្រុសក៏បានភេទស្រីក៏បានភេទថមក៏បានដោយពូស៊ីឥឡូវក្នុងវីដេអូហ្នឹងគឺគាត់ភេទថមអូយស្អាតណាស់អត់ចង់ថាចាប់ច្រឡំណែបែខ្លះទៀតរបបអាហាររបស់យើងក៏ត្រូវមាន limit ដែរ limit ហ្នឹងអីគេដែនកំណត់យើងកុំញ៉ាំអីតាមតែឃ្លានទៅពីទៅពីពេកញ៉ាំអីដែលវាល្អដល់សារពាង្គកាយរបស់យើងជំនួយដល់សារពាង្គកាយរបស់យើងទៅបានហើយចឹងកុំភ្លេចណាមានលទ្ធផលល្អនៅក្នុងដៃញ៉ាំជារៀងរាល់ថ្ងៃកុំឲ្យប៉ះពាល់សុខភាពហើយមួយទៀតហាត់ប្រាណរបបអាហារ3ចំណុចហ្នឹងធ្វើបានហើយធានាថាទាំងអស់គ្នានឹងទទួលបានរាងស្អាតនិងស្បែកស្អាត automatically តែម្ដងអរគុណសម្រាប់ការមើលវីដេអូមួយនេះ See you next video. Bye bye. Bye bye ជំរាបសួរ Bye bye, bye bye. ។